Yeah.
ចិត្តទុកចិត្តនៅទីបាច់ចាប់បានតែទៅតែថាវិញយ៉ាងបបានយ៉ាងបបានណាប្រសើរគឺធ្វើណាត្រីកុំបីក៏មកអេចាប់បានត្រាច់ឃើញទេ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 នួនឡងបោះចាប់បានហើយបោះជួលមកក្នុងក្រុងលើកែវឲ្យចាប់ហើយមួយគ្រឹតទេគុំតែបងផើហើយយូដកដៃពីងល់ចេញទៅអនាហត្រីធ្វើគុំក្បត់បនធិយាដកដៃពីងល់ចេញ